មកខ្ញុំឃើញវីដេអូលោកគ្រូផលីបងប្អូនពាក្យគូហាប់ខាជាមួយនឹងពេជ្រសង្ហៈបើនិយាយទៅខ្ញុំរវល់ដល់ក្បាលម៉ួយអញ្ចឹងហើយបានខ្ញុំអឺអត់ទាន់ឆ្លើយតប គាត់និយាយថាហាប់ខាហ្នឹងគាត់តែជាកូនកណ្ដុរមួយទេរីឯពេជ្រសង្ហៈជាឆ្មាអញ្ចឹងហាប់ខា0%ពេជ្រសង្ហៈ100%ហាប់ខាក៏នឹងអាស្លប់ដែរបើនិយាយទៅបើហាប់ខាកូនកណ្ដុរចុះពេជ្ររស្មីស្លប់ទឹកមួយចូលពូទឹកតើជាស្អី ហាប់ខាខ្ញុំទទួលស្គាល់ខ្ចីតែគាត់ជាកលាករដែលចិត្តចិត្តហាប់ខាគ្រប់គ្រឿងហ្មងល្អដៃហើយចិត្តណាអញ្ចឹងហាប់ខាក៏មិនធម្មតាដែរហាប់ខានេះខ្ញុំសឹងថាបើសិនជាគីឡូស្មៅវាយមួយពេជ្រភៈបានកាលមុនខ្ញុំនិយាយ5ទឹកក៏បាន3ទឹកក៏បានដែរគ្រាន់ជាម្រាមក៏បានហាប់ខានេះលេងបានមកចប់កលាករវ័យក្មេងវិញតាត់ចិត្តបើនិយាយទៅសិលគូផាន់ខ្ញុំទទួលស្គាល់ពេជ្រសង្ហៈនេះល្អបងប្អូនហើយចិត្តចិត្តខ្ញុំក៏យកពេជ្រសង្ហៈដែរតែគាត់ថាហាប់ខាក៏មិនធម្មតាដែរគូនេះចាញ់ឈ្នះល្អមើលហ្មងល្អមើលហ្មងហើយមានអ្នកស្លាប់ឯងជឿជាក់ថាអាចនឹងមានអ្នករាប់ បើនិយាយទៅពេជ្រសង្ហាជាកីឡាករវ័យក្មេងចិត្តសឿងបើនិយាយទៅចិត្តសឿងហើយកំដាប់ដៃល្អកំដាប់ដៃធ្ងន់តែគាត់ថាហាប់ខានេះក៏មិនធម្មតាដែរបើនិយាយទៅខ្ញុំនៅយកពេជ្រសង្ហាតែគាត់ថាហាប់ខានេះជាកីឡាករវ័យក្មេងដែលចិត្តសិលគ្រូផាន់ល្អច្រើនណាស់បងប្អូនតែអ្នកដែលមានចិត្តចិត្តគឺមានតិចហ៎មានតិចហ៎កីឡាករសិលគ្រូផាន់បើនិយាយទៅកីឡាករសិលគាត់ច្រើនល្អច្រើនតែគាត់ថាចិត្តមានតែ4នាក់ទេពេជ្រសម្បត្តិពេជ្រសង្ហាពេជ្របុនសិទ្ធជាមួយនឹងពេជ្រអទេពកីឡាករគាត់ល្អច្រើនណាស់តែស្ទើរចិត្តអញ្ចឹងហាប់ខានេះចិត្តណាស់បងប្អូនចិត្តណាស់អញ្ចឹងគូនេះទោះចាញ់ជួឈ្នះខ្ញុំដឹងតែល្អមើល ដឹងតែល្អមើលតែគាត់ថាខ្ញុំឲ្យ200ទៅពេជ្រសង្ហៈច្រើនទៀតដោយសារពេជ្រសង្ហៈជាកីឡាករសេរីចាស់ដែលមានបទពិសោធន៍ច្រើនជួបកីឡាករល្អៗវិញច្រើនជាពិសេសគាត់ធ្លាប់ប៉ះជាមួយនឹងដឹមសរុំ12ដងតែគាត់ថាចាញ់តែចាញ់មិនចាញ់ល្អមើលបើនិយាយទៅពីរនេះខ្ញុំគិតថាល្អមើលអត់មានអ្នកស្លាប់ទេអាចនឹងមានអ្នករាប់តែគាត់ថាហាប់ខានេះក៏មិនមែនជាកីឡាករដែលធម្មតាទេបងប្អូនខ្ញុំឃើញយូរហើយខ្ញុំឃើញថាហាប់ខានេះគឺជាកីឡាករវ័យក្មេងដែលមានអនាគតល្អណាស់បើសិនជាស៊ូព្រោះចិត្តចិត្តកីឡាករគឺសំខាន់លើចិត្តហ្នឹងមកឲ្យតែចិត្តយើងចង់ឈ្នះ គឺយើងវាយហើយយើងវាយអស់ពីចិត្តហើយអញ្ចឹងហើយមិនអាចមើលងាយហាប់ខាបានទេពីរនេះដឹងតែល្អមើលតែគាត់ថាភាគរយខ្ញុំនៅតែឲ្យពេជ្រសង្ហៈតែប៉ុណ្្នឹងឯងបងប្អូនអរគុណច្រើន។